បាទសួស្តីបងប្អូនថ្ងៃនេះខ្ញុំបានសូមធ្វើការបង្ហាញអំពីរបៀបធ្វើផ្លាស់ប៊ូតបាទដើម្បីប៊ូត Windows ឬក៏ហៅថាដើម្បីដំឡើង Windows ហើយយើងធ្វើWindows នោះឲ្យទៅជា Windows ដែលអាច install នៅក្នុងផ្លាស់បានបាទអញ្ចឹងដើម្បីគេចាប់ដើមសូមលោកអ្នកនេះគឺទី1គឺលោកអ្នកមាន Windows បាទនេះគឺខ្ញុំយ៉ាមានបណ្ដា Auto ទេអូខេនេះគឺខ្ញុំមានកម្មវិធីមួយគេហៅថានេះ Refuse 3.2.3 ហើយនឹង Windows 7.1អញ្ចឹងដើម្បីចាប់ដើមគឺលោកអ្នកបើកកម្មវិធីនឹងមកបាទយើងបើកកម្មវិធីនឹងមក do you want to allow បាទយើងចុចយ៉ាទៅហើយនេះគឺអត់ទាន់មាន USB flash ទេបាទអត់ទាន់មានទេ system អីអញ្ចឹងគឺខ្ញុំដោត USB flash មួយបាទខ្ញុំដោត USB នៅពេលដែលខ្ញុំដោត USB គឺវាពីមុន USB ហ្នឹងគឺខ្ញុំធ្លាប់ធ្វើម្ដងណាធ្វើ window ម្ដងហើយអញ្ចឹងនៅពេលនេះគឺខ្ញុំធ្វើ window 7ម្ដងដាក់ window 7 pro បាទ window 7 7 pro បន្ទាប់មកកន្លែងនេះជ្រើសរើសយក USB flash កន្លែងនេះគឺយើងដាក់ default របស់ system ធម្មតាកន្លែងនេះយើងជ្រើសរើស anti file NTFS ហើយកន្លែងនេះគឺយើងយកជ្រើសយកដាក់ឈ្មោះឲ្យនេះទៅហើយកន្លែងចំណុចនេះគឺយើងជ្រើសរើសយក ISO image ហើយចុចលើប៊ូតុងនេះដើម្បី browse ទៅរក window នេះបាទ window 7 64 bit អញ្ចឹងបន្ទាប់មកយើង select លើ window មកហើយយើងចុចប៊ូតុង open កាលណាយើងចុចប៊ូតុង open នេះវាដាក់ HDD អញ្ចឹងគឺយើងអាចចាប់ដើមធ្វើ flash នឹងឲ្យទៅជា flash boot បានបន្ទាប់មកយើងចុចប៊ូតុង startហើយចុច OK ហើយយើងធ្វើការរងចាំបន្តិចដើម្បីឲ្យវានឹង create file system ស្អីស្អីនឹងចូលទៅក្នុង USB flash របស់យើងបាទវាអានេះជា file នេះណាជា file ISO ប៉ុន្តែដល់ពេលចូលទៅក្នុង window របស់យើងគឺជា file មួយគេហៅថា file extract មាន folder មានអីចឹងបាទអញ្ចឹងធ្វើការរងចាំបន្តិចហើយនៅមេរៀនក្រោយទៀតបាទខ្ញុំចង់បង្ហាញចំណុចទី1ហ្នឹងគឺចង់បង្ហាញបងប្អូនអំពីការដោះ password បាទការដោះ password នៅក្នុងដូចជា Word ឬក៏ Excel បាទឥឡូវខ្ញុំចង់ទៅបង្ហាញតែ Word ទេបាទដាក់ password ហើយគឺយើងអាចដោះ password ទាំងបានហើយយើងអាចបើក edit អីបានធម្មតាទី1ហើយទី2ហ្នឹងគឺខ្ញុំចង់បង្ហាញបងប្អូនអំពីរបៀប convert ពី file PDF ពី file PDN ទៅជា file image វិញបាទយើងចង់ធ្វើឧទាហរណ៍នៅពេលដែលយើងមានឯកសារមានអីច្រើនអញ្ចឹងយើងចង់មានពាក្យប៉ុននឹងចំណេះដឹងពាក្យប៉ុននឹងស្អីអនុក្រឹត្យប្រកាសសេចក្តីណែនាំរបស់រដ្ឋាភិបាលរបស់ប្រមអីក្រសួងនានាអីច្បាប់ចរាចរណ៍ស្អីស្អីហ្នឹងគឺយើងអាចជា file PDF ប៉ុន្តែយើងអាច convert អា file PDF ហ្នឹងទៅជា file គឺជា file JPEG ដើម្បី upload អាហ្នឹងចូលទៅក្នុង YouTube ចូលទៅក្នុង Facebook account របស់យើងដើម្បីឲ្យបងប្អូនជាបរតអីចឹងគឺយើងអាចមើលបានបាទហ្នឹងគឺខ្ញុំចង់បង្ហាញពីចំណុចហ្នឹង
bà lý cứ ca đầm lạng tôi bút là cứ trở bàn cho bói cứ để đấy có mấy chuyện lâu bà hay chẳng cứ dừng mình bàn y tế dừng độ trình mong từ bà lý cứ hầu vậy dừng bạch bật y tế độ trình tới đam bay cùng ấy lôi computer miền bảy hà mỹ đội chọn và chẳng dừng xong cái nó hai nơi video đặc biệt vừa bút là nắng cứ sau đó mà thay cho bài dùng khai hay complete cho subscribe đảm bây tựa tuôn ở ban video thông mấy phi việt bà thì mỗi cứ đọc password được nông word excel thì mỗi thì phi cứ đặc biệt convert file pdf tới chia file chi phách đảm bây upload cho được nông facebook và xong một cuốn xong nhìn đẹp liền.